អានេះទៅត្រាប់ត្រាប់ស្រួយយកពីឥណ្ឌាបងប្អូនគ្រប់ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាយើងធ្លាប់តែឃើញត្រាប់ស្រួយរបស់ខ្មែរយើងតែនេះម៉ែតនៅក្នុងប្រទេសកូរ៉េឥណ្ឌាវាបើកបងប្អូនមើលធំជាងកដៃខ្ញុំទៀតបងប្អូនធំត្រាប់ស្រួយយើងប្រហែលជាខ្ទង់6 7ផ្លែបានប៉ុណ្ណានេះមួយធំធំយកតែមែនតែនហ្មងតែគេធ្វើអីហូបអានេះនេះបានតែស្លកកូឆាស្លគ្រឿងអីហ្នឹងនេះមួយយកទៅវាឆាគ្រឿងអីហ្នឹងហើយឆាគ្រឿងឲ្យស្លកកូស្លស្លក់អីហ្នឹងអាហ្នឹងដាក់ត្រូវស្លម្ជូរអីហ្នឹងហើយដឹងនឹងនឹងជាតិហ្នឹងបងអានេះស្លាប់ធម្មជាតិហើយតែសក់ធម្មជាតិដែលយើងដាំបងតែខ្ញុំនេះខ្ញុំនៅតែឆ្ងល់ណាស់និយាយប្រទេសផ្សេងៗវាសិតតែមានពូជបន្លែដូចតែគ្នាយើងគ្រាន់តែពូជរបស់គេវាធំធំជាងរបស់យើងអញ្ចឹងណាធំធំមកហើយមិនមានតែមួយម៉ូតហ្នឹងឯងមានអឺមានអាពណ៌រៀងរៀងបែកស្វាយទៀតបងប្អូនធំយ៉ាងនេះទៀតឲ្យវែងនេះយើងឃើញគេថាធំតែនេះធំខ្ញុំចាត់ទុកថាធំហើយព្រោះពូជនេះតែ2ផ្លែ1គីឡូធំយកតែមែនទេមើលដៃមនុស្សប្រុសមិនធម្មតាហ្នឹងបងត្រាប់ន្ទាអង្គន្ទាក៏ខ្ញុំធ្លាប់ទិញយកមកដាំម៉ៃហូបបងប្អូនក្របអង្គគឺវិញវិញណាហើយដល់ពេលយើងដាំម៉ៃរត់ទៅវិញទៀតវារីកមិនដឹងគេធ្វើពីផ្លាស្ទិកឬធ្វើអីយើងអត់ដឹងដែរពេលហូបទៅវាអត់មានជាតិបាយទេ។